ដូចតទៅ ឆ្ងាយត្រានត្រាយចាំពីស្អែកនេះទៅអូនត្រូវឃ្លាតបងហើយសល់ពាក្យផ្ដាំចុងក្រោយឲ្យបងថែខ្លួនពេលអត់ពីអូនសូមបងឆាប់មានថ្មីកុំនឹកអូនធ្វើអីគ្មានប្រយោជន៍ទេស្ងួនតែបើអូនមនុស្សល្អចាំយំដោយសារអូនអូនមិនមែនជាអូនដូចពីមុនទេអូនខំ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 ដែលហ៊ានចាក់ចេញពីជីវិតបងអូនដឹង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 តែអត់តម្លៃអាចក្បែរអូនធ្វើធ្វើទាំងបងខំមិនមែនពេញដងនាងបាញ់ជាទេតែបើខឹងឬស្អប់មកអាចជេរអូនបាន ពេលអត់ពីអូនសូមបងឆាប់មានថ្មីកុំនឹកអូនធ្វើអីគ្មានប្រយោជន៍ទេស្ងួនតែបើអូនមនុស្សល្អចាំយំដោយសារអូនអូនមិនមែនជាអូនដូចពីមុនទេអូនខំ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 ដែលហ៊ានចាក់ចេញពីជីវិតបងអូនដឹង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 តែអត់តម្លៃអាចក្បែរអូនធ្វើធ្វើទាំងបងខំមិនមែនពេញដងនាងបាញ់ជាទេតែបើខឹងឬស្អប់មកអាចជេរអូនបានអូនខំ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 ដែលហ៊ានចាក់ចេញពីជីវិតបងអូនដឹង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 តែអត់តម្លៃអាចក្បែរអូនធ្វើធ្វើទាំងបងខំមិនមែនពេញដងនាងបាញ់ជាទេតែបើខឹងឬស្អប់មកអាចជេរអូនបានតែបើខឹងឬស្អប់មកអាចជេរអូនបាន ចាអរគុណចំពោះសម្លេងតែដៃហើយបទនេះផ្ញើជូនដល់បងប្អូនដែលទស្សនានៅទីនេះផ្ទាល់ក៏ដូចជាទស្សនានៅតាមគេហដ្ឋានហើយផ្ញើជូនដល់គណៈកម្មការទាំង4ផងមិនឃើញទាំង5ចាំមិនឃើញបង្តុរំតាមអរគុណ ជាអូនសន្យាឲ្យបងចាំពី3ឆ្នាំថ្លៃមិនព្រមរៀបការ អូនមិនភ្លេចពីសន្យារៀបចំកាលណារៀបការជាមួយបង កាឌីប្លូនបងខំអស្រាប់តែបន្តថាចាំបាំងអង អូនមិនភ្លេចទេប្រាប់បងអូនមានបំណងត្រៀមដោយសារអូនខិតខំរៀនណា រៀនតតែចាស់ឬវ័យ ចាស់ជាស្នប់ប្តីអស្ចារ្យ អូយស្លាប់ហើយបើបានប្រពន្ធកាញ់ចាស់យ៉ាបងមិនហ៊ានរៀបការ មិនហ៊ានណាធ្វើអ្វី ឈប់គឺអូនឈប់សិក្សាបងសន្យាថាចិញ្ចឹមអូនស្រី អូនមិនចង់ធ្វើ ស្រីជាប់ដុកទ័រ ដុកទ័រ8ឆ្នាំទៀតណាអូន ចាចាំសិនទៅបើស្រឡាញ់ខ្ញុំ អូនសន្យាឲ្យបងចាំពី3ឆ្នាំថ្លៃមិនព្រមរៀបការ អូនមិនភ្លេចពីសន្យារៀបចំកាលណារៀបការជាមួយបង កាឌីប្លូនបងខំអស្រាប់តែបន្តថាចាំបាំងអូន អូនមិនភ្លេចទេប្របងអូនមានបំណងឲ្យបងចុចឈ្មោះដោយសារអូនក៏ខំរៀនណា រៀនតតែចាស់ឬអ្វី ចាំជាស្នប់ប្តីអស្ចារ្យ អូយស្លាប់ហើយបាបានប្រពន្ធកាញ់ចាស់យ៉ាងបងមិនហ៊ានរៀបការ មិនអ្នកណាធ្វើអ្វី ឈប់ទៅអូនឈប់សិក្សាបងសន្យាថាចិញ្ចឹមអូនស្រី អូនមិនចង់ធ្វើបាបប្តីកុំអើកាអីចាំស្រីជាប់ដុកទ័រសិន ដុកទ័រ8ឆ្នាំណាអូនបាទអរគុណ អរគុណចា អរគុ លេង ណដល់ នឹងច្រាមបានយូរហើយ ខ្ញុំទៅឈរចិត្តហ្នឹងដូចអត់ចង់ឈរមិនសិនណាមកនេះដូចកងគ្នាមួយកញ្ញាទុំរដ្ឋា ព្រមចិត្តគ្នាមួយថ្ងៃហ្នឹងធ្វើអីណា អូមកសូវអីរៀងមានពោះមានទៀប ចា បាទអរគុណ រដ្ឋារដ្ឋាច្រៀងព្រោះឲ្យរំលុយ មែនហ៎បង សូមសរសើរអត់ទេឥឡូវអូនច្រៀងព្រោះមែនបងសរសើរមែន មិញខុសប្រូទេណាអត់អត់សូវចេះហ៎ អត់ទេរឿងចាំប្រូមិនចាំដោយសារយើងអត់អត់សូវបានស្ដាប់តែសំឡេងចង់និយាយសំឡេងអូនព្រោះ អរគុណបង សូមសរសើរកាលកាមុនសំឡេងធំណាឥឡូវចេះគៀបសំឡេងឡើងទូច ចានិយាយរួមទៅកញ្ញាទឹមរដ្ឋាចាច្រៀងព្រោះជាងដើមម៉ូត តែចឹងទៅណា ត្រូវទេ ចា ចាកុំប្រកាន់ខ្ញុំឈួតទេ តែនៅឬឈួតណាខ្លួនឯងឈួត បាទ ចា អរគុណ ចុងក្រោយ សំជើញបាទរបស់យើងចុងក្រោយបាទសំជើញបង មានអ្វីកាន់ទស្សនិកជន បាទ ឥឡូវរំមុនមក អឺគ្នាសុំនិយាយម្ដងថ្ងៃតបាននិយាយហ៎នៅឈាម នៅឈាម បាយងប់អស់ឥឡូវហ្នឹង ហីនៅឈ្ងៀមដាក់ឈ្មោះអានៅឈ្ងៀម បងតោនៅឲ្យឈ្ងៀម បាទជាចុងក្រោយនេះក៏សូមអរគុណដល់ My TV ដែលបានឲ្យខ្ញុំបានចូលរួមនៅក្នុងកម្មវិធីពេញចិត្តឬអត់សូមអរគុណនៅឈ្ងៀម ឈាមមែនចា ខ្ញុំបងហ៎ អ៊ីវ៉ាមិនខ្ញុំច្រឡំហៅអ៊ីវ៉ាថា Nova អាសាទៅ Nova តែមកពីយប់វិញហ្មង ទៅមកអត់ទៅមកយប់មិញ អូថាថាតែបងសង្ស័យបងសាណាយប់មិញនៅ Nova ហ្មងចាអរគុណចំពោះនេះខ្ញុំនៅក្នុងឱកាសចុងក្រោយនេះអរគុណដល់ My TV ក៏ដូចជាបងរីណាដែលបានផ្ដល់ជាកិត្តិយសដល់រូបនេះខ្ញុំមកក្នុងកម្មវិធីពេញចិត្តឬអត់អរគុណដល់ពិធីករទាំងពីរអរគុណដល់គណៈកម្មការទាំង5ក៏ដូចជាបងប្អូនដែលទស្សនានៅទីនេះក៏ដូចជាចាអ្នកភ្លេងមិញក៏លើកថា fan fan អរគុណដល់បងក្រុមភ្លេងផងដែរចាអរគុណអរគុណមែនតើអរគុណចាអរគុណ បន្ត ចា ទៀត ចុងក្រោយនេះខ្ញុំសូមអរគុណដល់ My TV ដែលបានផ្ដល់កិត្តិយសសម្រាប់នាងខ្ញុំរៀងរាល់កម្មវិធីអរគុណក៏ដូចជាសូមអភ័យទោសអត់មិញមិញអត់បានជម្រាបសួរដល់គណៈកម្មការទាំង5រូបហើយនិងក៏ដូចជាទូរទស្សនិកជនហើយឥឡូវក៏ដល់ពេលគោរពលាផងដែរចាចុងក្រោយសូមជូនពរឲ្យទាំងអស់គ្នាចាពុកម៉ែបងប្អូនទស្សនិកជនទាំងអស់សូមឲ្យមានសំណាងល្អសុខភាពល្អហើយជាពិសេសសូមឲ្យ My TV ដំណើរការកាន់តែល្អមាន sponsor ច្រើនចា sponsor ច្រើន sponsor ច្រើនចាំបាន sponsor ច្រើនជូនតាមអរគុណ អរគុណបាទអរគុណដល់តបុយហើយនិងសាណាក៏ដូចជាអរគុណដល់គណៈកម្មការទាំង5រូបហើយសូមអរគុណដល់ My TV និង CTN តែងតែផ្ដល់ឱកាសសម្រាប់ខ្ញុំបាទសូមផ្ញើជូននូវភាពសប្បាយរីករាយនេះជូនដល់ទស្សនិកជនរបស់ CTN និង My TV ហើយសូមផ្ញើជូនដល់ម៉ាក់ជូននេះបងមុំនៅអន្តរឡែតផងដែរបាទសូមអរគុណ ចា បាទអរគុណទាំងអស់គ្នាបាទអរគុណ ជម្រាបលាទាំងអស់គ្នាអរគុណចានៅវគ្គក្រោយយើងនឹងធ្វើការប្រកាសលទ្ធផលចានៅពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិន